ពីផ្សារវត្តមនីសាគក្នុងចិត្តត្រេកអសំដៅទៅគូកំឡាត់ឡងគោកឡងសឹងកាត់ខំផាគូអំដារះរូតតាមចំការកាក់រដូវវស្សាគង្គាថ្លាយូងពលីមេគុំនាំខ្ញុំទៅគូកោះប្រាក់ពីកោះនោះហើយដែលខ្ញុំជុំព្រះមួយដូចរទេះបាក់នៅកណ្ដាលផ្លូវអូបក្លិនផ្កាណាគ្រីពេលជ្រៃវាពេលរាត្រីដូចក្លិនស្រីទៅអត់ក្នុងអង្ក្រាថាឲ្យបងទៅមុំនុំអីលើពើឲ្យប្រណីក្លិនផ្កាណាគ្រីនារីក៏ប្រាក់បងសូមរួមរាក់នៅណាគ្រីស្រីមំណាត់បងមកក្នុងពេលរាត្រីបានត្រឹមសំដីអស់ចិត្តដែរអូបក្លិនផ្កាណាគ្រីពេជ្រៃមានពេលរាត្រីដូចក្លិនស្រីទៅអប់ក្នុងអាក្រាថាឲ្យបងទៅនុំនុំអីលើបើហើយប្រណីក្លិនផ្កាណាគ្រីនារីក៏ប្រាក់បងសូមរួមរាក់ស្មាក់នឹងណាគ្រីស្រីមំបានបងមកក្នុងពេលរាត្រីបានត្រឹមសំដីអស់ចិត្ត